ជួងហោះឲ្យកបាទទាត់មកជើងនេះចូលកពេញតែម្ដងបាទកាលកបរទេសនេះងើបឡើងចង់រួចហើយបាទមានតែខ្ញុំបាទកូនសោះមាសមកបាទកំពុងតែចាប់ដើមដំណើរល្អមែនតើបាទសង្ឃឹមថាគាត់នឹងខ្លាចជាបាទជើងខ្លាំងបាទស្នងតំណែងព្រមសំណាងធានធារាអីចឹងទៅតែកាលកម្នាក់នេះគាត់ស៊ូបានទៀតបងប្អូនបាទអញ្ចឹងតែស្នាដល់គ្នាបាទចប់ទឹកដល់បែបណាបាទអរគុណជាមួយនឹងបើបេងស្ថានរបស់ពួកខ្ញុំអាយ៉ាបាទដើរចូលចាប់យកចាប់បាទចាប់ឡាំតែម្ដងបាទជាមួយថាចប់ទឹកបែបណាបងប្អូនចូលសកត់ល្អមែនអឺកែណោអើយគាត់ត្រង់អឹកប្រាក្បាច់ជឿនទេណាពេលគេចាប់ជើងចាប់ជើងទុកបុកឯងអាយូដល់ត្រួតទេយើងអត់ទេមកជើងចូលកោ